airport airport អាកាសយានដ្ឋាន plane យន្តហោះ bedroom bedroom បន្ទប់គេង classroom classroom ថ្នាក់រៀន eyebrow eyebrow ចិញ្ចើម football football បាល់ទាត់ haircut haircut កាត់សក់ sunflower sunflower ផ្កាឈូករ័ត្ន toothbrush toothbrush ច្រាសដុសធ្មេញ watermelon watermelon ឪឡឹក airplane airplane យន្តហោះ blackboard blackboard ក្តារខៀន crossroad crossroad ផ្លូវបំបែក eyeglasses eyeglasses វ៉ែនតា ពេលនេះយើងហៅតែ glasses ក៏បានដែរ forehead forehead ថ្ងាស hairdresser hairdresser ជាងធ្វើសក់អ្នកតុបតែងសក់ sunshine sunshine ពន្លឺថ្ងៃពន្លឺព្រះអាទិត្យ waterproof waterproof ការពារជម្រាបទឹកការពារជ្រាបទឹក airbag airbag ពងការពារសុវត្ថិភាពអាពងនេះគេដាក់នៅក្នុងឡានក្នុងអីពីនៅពេលសម្រាប់ការពារពេលមានគ្រោះថ្នាក់អញ្ចឹងពងនៅវាផ្ទុះមកការពារ bookstore bookstore ហាងសៀវភៅ crosswalk crosswalk កន្លែងអ្នកធ្វើដំណើរឆ្លងកាត់បានន័យថាផ្លូវហ្នឹងវាមានកន្លែងគនុះគេឆ្លងកាត់ណាគនុះសសគេឆ្លងកាត់ហ្នឹងអាហ្នឹងគេហៅថា crosswalk firefighter firefighter អ្នកពន្លត់អគ្គិភ័យ sunburn sunburn រោលថ្ងៃ toothpaste toothpaste ថ្នាំដុសធ្មេញ waveform waveform រលកសំឡេងអ្នកទាំងអស់គ្នាពាក្យ waveform នេះគឺវាមិនចេះឧបករណ៍ដែលគេដាក់ធ្វើវាស់សំឡេងវាឡើងខ្ពស់ទាបឬក៏យ៉ាងណាហ្នឹងអាហ្នឹងយើងឃើញរលកសញ្ញានៅក្នុងកុំព្យូទ័រក្នុងអីហ្នឹងអាហ្នឹងគេហៅថា waveform yogurt yogurt យ៉ាអ៊ូ cupcake cupcake នំខេកអានំខេកទុយរបៀបគេធ្វើរបៀបថាដូចនៅដាក់ក្នុងពែងទុយណា ice cream ice cream ការ៉េម post office post office ការិយាល័យប្រៃសណីយ៍ real estate real estate អចលនទ្រព្យ high school high school វិទ្យាល័យសាលាវិទ្យាល័យ middle age middle age វ័យកណ្ដាល air conditioner air conditioner ម៉ាស៊ីនត្រជាក់
hairspray hairspray Sprite បាញ់សក់ peanut butter peanut butter ប៊ឺសណ្តែកដី mother-in-law mother-in-law ម្ដាយក្មេកម៉ែក្មេក doctor-in-law doctor-in-law កូនប្រសារស្រី brother-in-law brother-in-law បងឬក៏ប្អូនថ្លៃប្រុស writer director writer director នាយកនិពន្ធ well-being well-being សុខុមាលភាពសុខុមាលភាពលេខនេះសំដៅទៅលើសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តល្អណា 6 year old អាយុ6ឆ្នាំ two thirds 2/3 long term រយៈពេលយូរ self control ការគ្រប់គ្រងខ្លួនឯង